កម្មវិធីដែលវគ្គនេះយើងបានជួបជាមួយនឹងបងដែលជាមេកានេះបងណាចុងភៅឬក៏តកែជាអមបងជាអ្នកគ្រប់គ្រងនៃមេកានេះដែរបងសួរបងមួយដែរបងបាទបងសុខចាបាទចាសុខបាយបងបងនេះទីតាំងនៅម្ដុំណាវិញណាបងជួយប្រាប់ជូនបងបងតិចបាទចាស្រាប់ហើយមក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 អូ2 10ម៉ោងមកណាបាទហើយសម្រាប់បែនយើងមានរងឯងក៏យើងមានអត់សកខាងទៅរត់ថ្ងៃទីម្ដងចាអូចង់ពូនចង់ចូលជឿអីហ្នឹងមកទៅនិយាយទៅបាទបងអូអូស្អាតមកដល់បាទមានអត់បងបាទសរុបមកវិញទៅបងអូគាត់ថាមិនអស់បងប្រហែលជាបានប្រហែលជាបានហ្នឹងហើយ200 300 400អូឡាតែគឺតែគាត់ប្រងតែគាត់តែមកហូប200 200ទេអត់ទៅគាត់តែចាញ់ខ្ញុំចាំហានហ្នឹងបងបងគាត់ប្រងដល់ចាបាទតែហូបចាំហាងអីគេអើយអូមកដល់សៀងហើយគាត់នៅមនុស្សជាញឹកគាត់ពីគេណាគេខាងបងយ៉ាងណាមានខ្លាំងអាហារពីខ្លាំងទៅឆានដៅទៀតឆានដៅទៀតឲ្យដល់យាយមែនចាខាងដៅទៀតហើយនឹងនេះគេមកមុខទៀតមិនហ្នឹងបងគេខោទៀវអូខោទៀវមិនក៏ឆ្ងាញ់ដែរចាសម្រាប់ខោទៀវដាក់ទៅយើងជួបតែខាងហើយប្រេងចាសម្រាប់ចុងហើយប្រុសស្រីបងបងហើយចុងហើយគឺម៉ានេះដែរបូននេះនេះគប់ក្បတ်ផ្សេងទៀតតែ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 បាទហើយចឹងដែរទីតាំងរបស់វាបាទចឹងដែរតាំងហើយនៅនេះមានសេវាកម្មអីគេខ្លះចាយើងមានជាមួយនឹងយូរទៅបងបាទចាអូចាខាងខាងយូរចាមានទីនេះមានចាសុខនេះបងអូចង់មានខ្ចោមកមានខ្ចោណាចូលចាអូចង់ថោកចាខ្ញុំយកណៃនេះខ្ញុំយកខ្ញុំហើយស្មៃបើមកគេពីទៅជំនឿទៅមកក៏ចង់មកបន្តិចណាចាហើយសូមបងអរគុណទៅកាន់ពុកម៉ែបងប្អូនដែលគាត់គ្រប់ជួយនឹងខាងយើងផងចាតែទៅតាមលេខទូរស័ព្ទគាត់ចង់ខកទៅបាត់ឆ្លងបាទចាមួយខ្សែទៀតតើមួយខ្សែនឹងទៅចាំមួយខ្សែនឹងមានជំរុញនៅខាងក្រោមត្រង់ទូរទស្សន៍ផងដែរអរគុណមិញលេខកណ្ដោកណ្ដោបាទអូអាយជើងមានបាទអាយចាជួយមកចាជួយតែមកកង់ទេបងកង់នេះមកខំតែអាយមកទៅរូបនៅខ្ញុំត្រោះបានបាយនោះកលេសមួយកង់ក្រំតែមកប៉ុនតាមលើរីតាប៉ុណ្ណោះប៉ុនរៀលឯងបើតាមលើរីតាបើតែមានតែតែបើលោកគេទៀតតែខ្ញុំយកទៅលោកអង្គត្រាំអូគាត់គាត់ផ្សេងយកតែខ្លាំងចាតែកកទេណាអាចថាសម្រាប់អាយគឺគាត់ចិត្តជាមួយនឹងនេះ
ើជប៉ុនខ្មែរបាទតាមប្រព័ន្ធនេះហើយនិយាយរួមទៅចា1000ទៅកប៉ុងទូងាយស្រួលតាមខ្លួនចាតាមឆ្នាំចាំនឹងចប់500ខ្មែរយើងនឹង500ដែរអូលោកមកចាប់500 1000ចាអរគុណដល់អូឡាទេអូឡាទេបកប៉ុងចាចាឥឡូវនេះកម្មវិធីយ៉ាងមានសន្តិភាពទីចប់ចានេះអត់ទេឆាននេះក៏មិនសូវមានពីអីផងផងចាំថាតាមតាមកម្ដៅទៅចានេះជួយតាមពីស្អីអង្គកម្មការនិយាយចង់ឲ្យចង់មិនសិនឯខុសគោពុកកែកម្មព្រោះតាមកម្មវិធីនោះតែនិយាយទៅផងផងក៏ប៉ុណ្ណឹងចានិយាយយកទៅចាឡើងហើយបើយល់តែទីកម្មការហ្នឹងបាននិយាយចង់ឲ្យចាំមិនសិនគ្រប់ប៉ុណ្ណឹងបាទអរគុណចឹងអរគុណទៅដល់បងនេះនេះក៏ថាអូនិយាយពីអត្តកាលក្រោយទៀតហើយកម្មវិធីរបស់យើងក៏បានគិតចូលដល់ទីចប់ទៅសាក្រាក្រោយតាពេលវេលានឹងមកប្រដាក់សុខគុណសូមលា